Ba nhưng chết luôn vậy trời. សួស្តីអ្នកទាំងអស់គ្នានៅក្នុងថ្ងៃនេះខ្ញុំមកអង្គបកាញ៉ាំជាមួយនឹងខ្ញុំផ្លែស៊ូហើយគ្រឿងផ្សំដែលខ្ញុំមាននេះខ្ញុំមានផ្លែស៊ូណែឡើងថ្មីស្រស់ហ្មងណាបន្តមកទៀតស្ពៃក្តៅពណ៌ស្វាយតសក់ជាមួយនឹងជីពណ៌ស្វាយនេះណែឡើងស្រស់មែនតើហើយនេះវិញខ្ញុំមានខ្ទឹមសខ្ទឹមក្រហមក្រូចឆ្មាម្ទេសទុំជាមួយនឹងស្តេចដីនេះបការបស់យើងដែលខ្ញុំយកមកអាំងហ្នឹងណែឡើងធំហើយស្រស់ល្អមែនតើហ្មងណានេះតោះឥឡូវហ្នឹងចាប់ដើមធ្វើជាមួយខ្ញុំទាំងអស់គ្នាដំបូងឡើយខ្ញុំចាប់ដើមលាងបកានេះស្អាតសិនណែkiaយើងអូល្អមែនតើហ្មងនេះបន្តមកទៀតខ្ញុំចាប់ផ្ដើមប្រឡាក់គ្រឿងជាមួយនឹងបកាហ្នឹងនេះខ្ញុំព្រមសៅស៊ុបនេះឥឡូវនេះខ្ញុំបានច្បល់វាសពល្អខ្ញុំចាប់ផ្ដើមផ្អាប់វាទុកសិន
នេះតមកទៀតខ្ញុំចាប់ផ្ដើមឈូសផ្លែស៊ូនេះតពីឈូសបានហើយលើនេះខ្ញុំចាប់ផ្ដើមពូតវាយកទឹកចេញនេះឥឡូវនេះខ្ញុំចាប់ផ្ដើមធ្វើញ៉ាំមានផ្លែស៊ូជាមួយនឹងទឹកសាក់ស្ពៃក្តៅពណ៌ស្វាយខ្ទឹមសខ្ទឹមខមនិងម្ទេសទុំទឹកត្រីស្ករសម្សៅស៊ុបទឹកក្រូចឆ្មាជីពណ៌ស្វាយតបមកខ្ញុំចាប់ផ្ដើមច្របល់វាឲ្យសព្វអូជីពណ៌ស្វាយយើងក្លិនឡើងឈ្ងុយមកហ្មងនេះបន្តមកទៀតខ្ញុំចាប់ផ្ដើមដាក់សណ្តែកដីអូយក្លិនវាឡើងឈ្ងុយមកហ្មងណាឥឡូវហ្នឹងខ្ញុំផ្ងំវាទុកបន្តិចសិនហើយនេះខ្ញុំចាប់ផ្ដើមយកបង្គាទៅអាំងនេះផ្គាអាំងញ៉ាំជាមួយនឹងជ្រក់របស់យើងរួចរាល់ហើយតោះឥឡូវនេះញ៉ាំជាមួយខ្ញុំទាំងអស់គ្នាអូនិយាយពីក្លិនរបស់ផ្គានេះវិញឡើងឈ្ងុយជះមកហ្មងណាហើយឡើងក្រហមចង់តំណងញ៉ាំមែនតើអូនេះផ្គាយើងល្អមែនតើដាក់ជាមួយនឹងជ្រក់របស់យើងមក
ញហើយត្រូវជឿគ្នាខ្លាំងមែនទេហ្មងណាធ្វើជាមួយនឹងជីរបស់យើងហ្នឹងឆ្ងាញ់ខ្លាំងណាស់អរគុណអ្នកទាំងអស់គ្នាចំពោះការតាមដានទស្សនាវីដេអូរបស់ខ្ញុំបាយបាយ